ីចាញ់មួយទៀតណាចាញ់លេងទឹកហូរយើងទៅបាញ់បាទហូរណាលោកនេះជាណាសុំធឿនទៅតែបបិញបាទទៅតាមដានរបស់វាអីមកវាខ្វាត់តាមដានទេបើចិត្តខ្ញុំមិនសល់រកໄຂថ្ងៃនឹងរកໄຂទេបើគេបើដល់ពីជើងទៅឡើងកំព្រីកំអីបាទកំព្រីលុយយកចូលមកយកបាយសៃយើងរៀបដល់ដល់អស់ប្រមាណមកសៃខ្លោនេះទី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 ទ